ដែលជម្រាបសួរបងប្អូនឯងឃើញមើលត្រង់ដឹបត្បែកព្រៃល្អឡើងក្នុងហាងបងប្អូនអើយមានដឹបត្បែកព្រៃម្ដងក៏ស្អាតឡើងអានេះដឹមស្អីវិលីមបងប្អូនមកសិលុកណាបងប្អូនជាតិក្នុងហាងជាឯងណាស្រស់ស្អាតពួកចង់ពួកខ្លួនណាបងប្អូនណាព្រៀបសួរមេបងប្អូនដែលជួយចិត្តនិយមដែលនៅបងប្អូនយើងលេងចូលខមមិនដើម្បីផ្ដល់កម្លាំងចិត្តណាបងប្អូនជាតុក្កតាក្ដីជាអសរក្ដួយណាបងប្អូនបងបងប្អូនខ្លះគិតអុយមេដងអុយមេដៃដើម្បីជាឧបធម្មការឧបធម្មបាទគឺវីដេអូគិតខំឧបធម្មជាតុក្កតាជាអសរជាមេដងដើម្បីខ្ញុំមាន contentជាជួយពួកមេបងប្អូនគ្រប់គ្រប់គ្នាបងប្អូនណាក្នុងហាងទៅកាក្នុងហាងលៀបឆ្នាំនៅខាងខ្វាណាជួយរបស់របរគេប្រមូលមកកំដប់ទៅយើងបានណាលៀបឆ្នាំណាបងប្អូនអរគុណច្រើនជួយលៀបពួកមេបងប្អូនជួយដៃជាសៀដើម្បីផ្ដល់កម្លាំងចិត្តអរគុណច្រើនបាយបាយ